សូមជូនរឿងដំណើរដើរសមុទ្ររបស់ស៊ីនបាទភាគទី3ព្រឹកស្អែកឡើងក្រោយពីជួបជុំគ្នាដូចសពមួយដងស៊ីនបាទដកដង្ហើមធំរួចសម្លឹងមុខភ្ញៀវរបស់គាត់ដែលម្នាក់ៗសុទ្ធតែចង់ដឹងអំពីដំណើរផ្សងព្រេងដ៏គ្រោះថ្នាក់លើផ្លូវសមុទ្រលើកទី4របស់គាត់ស៊ីនបាទងើយមើលទៅលើហាក់នឹកឃើញរឿងអតីតកាលហាក់នៅថ្មីៗរួចក៏ចាប់ផ្ដើមនិទានអំពីជីវិតធ្វើជំនួញរបស់គាត់បន្តទៀតរាល់ការកំសាន្តសប្បាយលើកំណោមាសប្រាក់បន្ទាប់ពីបញ្ចប់ដំណើរជួញដូរលើកទី3មកពីមួយថ្ងៃទៅមួយថ្ងៃអារម្មណ៍របស់ស៊ីនបាតកាន់តែលិចលង់ជ្រៅទៅក្នុងគំនិតចង់ធ្វើជំនួញផ្លូវទឹកនិងចង់ឃើញប្រការប្លែកៗក្នុងមហាសាគរមិនយូរប៉ុន្មានស៊ីនបាតក៏ចាប់ផ្ដើមរៀបចំទុកដាក់ការងារនៅឯផ្ទះរួចក៏ទិញទំនិញតម្រូវគោលការណ៍ដែលខ្លួនប្រុងទៅលក់ដូរហើយចេញដំណើរទៅម្ដងទៀតលើកនេះគេធ្វើដំណើរពីខេត្តមួយទៅខេត្តមួយបន្តទៅដល់ប្រទេសពាក់ស្រាប់តែថ្ងៃមួយមានខ្យល់កំបុតត្បូងមួយមេធំគួចយកក្តោងត្រូវរហែកខ្ទេចខ្ទីចង្កូតបាក់មួយកំណាត់ប្រើលែងកើតបញ្ជាសំពៅទៅទៀតក៏លែងបានទីបំផុតសំពៅត្រូវរុញខ្ទប់ចូលទៅក្នុងពំនូកថ្មរបើករបាញ់លិចលង់ក្រោមសន្ធឹកព្យុះអ្នកជំនួញនិងនាវិកមួយចំនួនបានស្លាប់ចំណែកស៊ីនបាតនិងអ្នកចំនួនមួយចំនួនទៀតស្រវ៉ាតោងបន្ទះក្តារបណ្ដែតខ្លួនតាមទឹកជាប់ទើនៅលើកោះមួយស្អែកឡើងទាំងអស់គ្នាក៏បានដើរចូលទៅក្នុងកោះនោះឃើញមានផ្ទះរកេតរកូតទំនងគឺជាភូមិរបស់អ្នកស្រុកស៊ីនបាតក៏បានដើរសំដៅទៅកាន់ភូមិនោះមិនទាន់ដល់ស្រួលបួផងស្រាប់តែលេចវងមនុស្សសម្បុរខ្មៅព្រិចរត់ឈូមកពាត់ជុំជិតពួកគេហាក់ដូចជាចែកចំណែកគ្នាជាក្រុមតូចៗនាំពួកស៊ីនបាតទៅកាន់ផ្ទះរបស់វារៀងៗខ្លួនស៊ីនបាតនឹងមិត្ត5នាក់ទៀតត្រូវគេនាំទៅកន្លែងមួយឲ្យនៅជាមួយគ្នាហើយយកស្មៅមួយប្រភេទមកឲ្យពួកគេស៊ីទាំងមិត្តរបស់គេ5នាក់មិនបានចាប់អារម្មណ៍ក៏នាំគ្នាស៊ីតាមកម្លាំងស្រេកឃ្លានចំណែកស៊ីនបាតវិញក៏ឃ្លានដែរសង្ស័យនឹងល្បិចកលរបស់ពួកស្បែកខ្មៅនោះគេក៏ប្រយ័ត្នប្រយែងអត់ហ៊ានហូបនឹងគេនោះទេពេលស៊ីរួចស្រាប់តែមិត្តដ៏អភ័ព្វទាំង5នាក់ចាប់ផ្ដើមឡប់សតិនិយាយលែងដឹងខុសត្រូវចប់ចំណីស្លឹកឈើនឹងស្មៅពពួកមនុស្សស្បែកខ្មៅបានយកបាយលាយនឹងខ្ទិះដូងមកឲ្យពួកគេហូបទៀតមិត្តទាំង5នាក់ដ៏ដែលឡប់ស្មារតីក៏ដណ្ដើមគ្នាហូបអស់គ្មានសល់ឯស៊ីនបាតវិញហូបដែរតែហូបបន្តិចបន្តួចកុំឲ្យដាច់ពោះស្លាប់តែប៉ុណ្ណោះតាមពិតទៅពួកស្បែកខ្មៅនេះជាពួកស៊ីសាច់មនុស្សដំបូងគេឲ្យពួកយើងទាំងអស់គ្នាស៊ីស្លឹកឈើវង្វេងវង្វាន់លែងដឹងអីបន្ទាប់មកបំពន់ឲ្យពួកយើងធាត់ដើម្បីស៊ីសាច់មិត្តរបស់ស៊ីនបាទទាំង5នាក់គិតតែហូបរួចក៏ដេកទៅមិនយូរប៉ុន្មានគេក៏ធាត់ស្អៀកចំណែកឯស៊ីនបាទនៅតែរក្សាខួរក្បាលបានមិនត្រឹមតែអត់ធាត់ប៉ុណ្ណោះទេថែមទាំងធ្លាក់ខ្លួនស្គមជាងមុនទៅទៀតរាល់ដង្ហើមចេញចូលគេស្រមៃឃើញតែសេចក្តីស្លាប់ធ្វើឲ្យស៊ីនបាតកាន់តែរីងរៃស្គមឡើងជាងមុនទៀត
ដោយសារតែជំងឺស្គមស្គាំងនិងរីងរៃនេះហើយបានធ្វើឲ្យគេរួចផុតពីសេចក្តីស្លាប់ឯពពួកមិត្តរបស់គេទាំង5នាក់ទៀតក៏បានត្រូវមនុស្សស្បែកខ្មៅចាប់សម្លាប់ស៊ីម្ដងមួយម្ដងមួយតរតែអស់ពួកវាឃើញស៊ីនបាតស្គមជាងគេស្លេកស្លាំងជាងគេក៏ទុកទៅសម្រាប់ស៊ីនៅថ្ងៃក្រោយទៀតពួកមនុស្សស្បែកខ្មៅលែងសូវយកចិត្តទុកដាក់ចំពោះស៊ីនបាតដូចមុនទៀតហើយវាបណ្ដោយឲ្យស៊ីនបាតដើរទៅណាមកណាតាមតែអំពើចិត្តធ្វើអ្វីមានសេរីភាពគ្រាន់បើអាចដើរទៅរកទីលំនៅឋានរបស់អ្នកផ្សេងទៀតក៏បានថ្ងៃមួយស៊ីនបាតក៏បានដើរចេញទៅក្រៅដោយដើរកំសាន្តតែតាមពិតគឺដើរពិនិត្យហេតុភេទជុំវិញពេលឃើញស្ងាត់គេក៏រត់យ៉ាងលឿនចេញពីក្នុងភូមិរបស់ពួកវាតាចាស់ម្នាក់បានឃើញស៊ីនបាតរត់ក៏ប្រហែលជាសង្ស័យស្ទុះតាមស្រែកហៅឲ្យឈប់ស៊ីនបាតមិនខ្ចីឈប់ហើយក៏មិនរវល់ស្ដាប់គិតតែដាក់មេផាយរត់ឲ្យរលើបឿនដើមទៅទៀតតាមធម្មតាពួកមនុស្សស្បែកខ្មៅចេញពីភូមិពេលថ្ងៃដល់ពេលយប់ងងឹតទើបពួកវាត្រឡប់មកវិញស៊ីនបាតហ៊ានរត់ព្រោះក្តាប់នៅទម្លាប់នេះទម្រាំតែយប់ពួកវាត្រឡប់មកវិញស៊ីនបាតអាចដោះខ្លួនបានឆ្ងាយហើយថ្ងៃនោះស៊ីនបាតរត់ទាល់តែព្រះអាទិត្យលិចទើបសម្រាកហូបចុកបន្តិចបន្តួចដែលមានអាហារជាប់នឹងខ្លួនរួចគេក៏បន្តដំណើរទៅមុខទៀតចំនួន7ថ្ងៃគត់ដោយជៀសវាងទៅទីកន្លែងណាដែលសង្ស័យថាជាភូមិស្រុកក្រែងជួបប្រទះនឹងមនុស្សបែបនេះទៀតគេបានប្រើប្រាស់ផ្លែដូងគឺជាចំណីផងជាទឹកផងហើយថ្ងៃទី8គេក៏បានសសៀទៅដល់មាត់សមុទ្រហើយឃើញមនុស្សស្បែកសមួយក្រុមកំពុងបេះម្រេចដែលដុះស្កេស្កាតាមមាត់សមុទ្រស៊ីនបាតត្រេកអរក៏មនីមនីបង្ហាញខ្លួនហើយពួកគេក៏បានសួរមកស៊ីនបាតជាភាសាអារ៉ាប់ថាហេតុម្តេចបានជាមានមុខគេមកនៅលើកោះនេះដែរស៊ីនបាតគ្រាន់តែឮពួកគេនិយាយភាសាអារ៉ាប់គេអរព្រួចព្រោះជាភាសាជាតិរបស់គេទើបគេបានថ្លែងប្រាប់ពីដំណើរដើមតងរហូតធ្លាក់ក្នុងកណ្ដាប់ដៃពួកមនុស្សស្បែកខ្មៅនៅលើកោះពួកក្រុមបេះម្រេចបើកភ្នែកធំធំនិងសរសើរអំពីសតិបញ្ញារបស់ស៊ីនបាតដែលបានរួចផុតពីកណ្ដាប់ដៃនៃពពួកមនុស្សខ្មៅស៊ីសាច់មនុស្សបានគេបានសរសើរអំពីជីវិតរបស់ស៊ីនបាតពិតជាថ្លៃណាស់ហើយអាណិតអាសូរឲ្យស៊ីនបាតទៅនៅជាមួយពួកគេជួយបេះផ្លែម្រេចពួកគេឲ្យគ្រប់ចំនួនហើយទើបពួកគេនាំចុះសំពៅទៅកោះវិញនគររបស់ក្រុមបេះម្រេចគឺជាកោះមួយធំគេបាននាំស៊ីនបាតឡើងគាល់ស្ដេចរបស់គេហើយព្រះរាជាអង្គនោះបន្ទាប់ពីជារអំពីប្រវត្តិកំសត់របស់ស៊ីនបាតមកទ្រង់ប្រទានខោអាវល្អៗដល់រូបគេព្រមទាំងចេញព្រះរាជបញ្ជាឲ្យនាម៉ឺនតូចធំមានភារកិច្ចថែទាំស៊ីនបាតទៀតផងដូចនេះតាំងពីមានអ្នកបណ្ដាស័កធំធំរហូតមកដល់រាជសម្បញ្ញគឺគ្មានអ្នកណាហ៊ានធ្វើឲ្យស៊ីនបាតតូចចិត្តរឿងអ្វីនោះឡើយប្រការនេះហើយបានធ្វើឲ្យស៊ីនបាតរំសាយកង្វល់លែងសូវនឹកនាផ្ទះសំបែងដូចមុនទៀតហើយគេក៏រស់នៅរាជាអាណាចក្រនេះអស់ជាច្រើនខែក៏សង្កេតឃើញថាតាំងពីស្រេចផែនដីរហូតមកដល់រាជតូចតាចសុទ្ធតែជិះសេះអត់មានកែបទាំងអស់គេឆ្ងល់ពេកក៏ប្រថុយសួរព្រះរាជាត្រង់ត្រង់ទ្រង់ក៏បញ្ជាក់ថានគរព្រះអង្គតាំងពីដើមមកមិនមាននរណាម្នាក់ធ្លាប់ឃើញឬប្រើរបស់ដែលស៊ីនបាននិយាយនោះទេគ្រាន់តែដឹងដូច្នោះភ្លាមស៊ីនបាតក៏បានធ្វើដំណើរទៅផ្ទះជាងឈើម្នាក់គូគំរូកែបសេះឲ្យគាត់ធ្វើតាមរួចគេក៏បានដេពូកែបនិងស្រោមស្បែកកែបដោយផ្ទាល់ដៃហើយស្រោមខាងក្រៅមួយជាន់ទៀតដោយមានរំលេចខ្សែសយមាសយ៉ាងល្អភ្លឺផ្លេក
ស៊ីនបាតបានឲ្យជាងដែកធ្វើឈ្នាន់និងទ្រនាប់ដែកហើយគេបានយកកែបនោះទៅថ្វាយព្រះរាជាស៊ីនបាតបានយកកែបឡើងខ្លួនសេះមួយក្បាលរបស់ព្រះអង្គរួចយាងព្រះអង្គឡើងគង់ទ្រង់ធ្លាប់តែគង់លើខ្នងសេះផ្ទាល់ឥឡូវបានកែបមកបំពាក់ថែមដូច្នោះឃើញថាពិតជាស្រួលមែនទែនទ្រង់សប្បាយព្រះទ័យខ្លាំងណាស់ក៏ប្រទានរង្វាន់យ៉ាងសន្ធឹកសន្ធាប់ដល់ស៊ីនបាតសិតតែរបស់មានតម្លៃទាំងអស់បន្ទាប់ពីព្រះរាជាមកគឺនាម៉ឺនធំធំនៅក្នុងព្រះរាជវាំងបានពឹងឲ្យស៊ីនបាតធ្វើគ្រឿងចងអានសេះគ្រប់គ្រប់គ្នាគេបានធ្វើជូនមន្ត្រីទាំងអស់នោះហោហែតាមលំដាប់លំដោយមន្ត្រីទាំងនោះបានកែបសេះដោយបំណងគឺប្រៀបបានដូចជារបស់អស្ចារ្យបំផុតហើយថ្លែងអំណរគុណដល់ស៊ីនបាតនិងឲ្យរង្វាន់ដល់គេជាច្រើនដោយសារតែមូលហេតុនេះហើយបានធ្វើឲ្យស៊ីនបាតក្លាយជាអ្នកមានដ៏ធំម្នាក់ក្នុងរយៈពេលយ៉ាងខ្លីបន្ទាប់មកគេក៏មានគេឈ្មោះសម្រាប់អ្នកមាននានានៅក្នុងក្រុងទៀតក្នុងរាជធានីអ្នកណាក៏ស្គាល់ស៊ីនបាតដែរថាជាមនុស្សមានសមត្ថភាពនិងអស្ចារ្យបំផុតថ្ងៃមួយស៊ីនបាតបានឡើងគាល់ព្រះរាជាដោយសពដងទ្រង់ក៏មានបន្ទូមកកាន់ស៊ីនបាតថាណែស៊ីនបាតពីមួយថ្ងៃទៅមួយថ្ងៃយើងពិតជាពេញចិត្តនឹងឯងខ្លាំងណាស់ទាំងមន្ត្រីតូចធំរបស់យើងមិនថាប្រជានុរាស្ត្រទាំងអស់ក្នុងរាជធានីក៏ពេញចិត្តនឹងឯងដែរយើងពិតជាចង់រៀបចំគ្រួសារឲ្យឯងណាស់សង្ឃឹមថាឯងនឹងប្រតិបត្តិតាមបំណងរបស់យើងអាពាហ៍ពិពាហ៍នោះគឺជាចំណងចងឲ្យឯងជាមួយយើងនៅក្នុងនគរនេះស៊ីនបាតមិនដែលហ៊ានប្រកែកថ្មីបើខ្លួនពុំមានគំនិតចង់រៀបការគ្រួសារថ្មីនៅក្នុងនគរនេះក៏ដោយប៉ុន្តែព្រះរាជាបានចាត់ចែងពិធីអាពាហ៍ពិពាហ៍រវាងគេនិងកញ្ញាត្រកូលអភិជនម្នាក់នាងមិនត្រឹមតែស្រស់ស្អាតដូចទេពអសរប៉ុណ្ណោះទេថែមទាំងមានប្រាជ្ញាវាងវៃនិងមានទ្រព្យសម្បត្តិស្ដុកស្ដម្ភទៀតផងរៀបការរួចស៊ីនបាតក៏បានធ្វើដំណើរទៅផ្ទះនាងថ្មីបើពួកគេទាំងពីរនាក់រស់នៅត្រជាក់ត្រជុំយ៉ាងណាក៏ដោយក៏ស៊ីនបាតនៅតែមានអារម្មណ៍គិតពីគម្រោងវិលត្រឡប់មកទីក្រុងបាដាតវិញក្នុងថ្ងៃណាមួយដែលមានឱកាសល្អហុចឲ្យក្នុងពេលដែលស៊ីនបាតកំពុងតែចិញ្ចឹមចិត្តគិតគំនិតសម្ងាត់នេះស្រាប់តែមានប្រពន្ធអ្នកជិតខាងម្នាក់មានជំងឺអនិច្ចកម្មគេបានលួងលោមមិត្តសម្លាញ់នោះរំលែកទុកបុរសជាស្វាមីហើយឃើញគាត់អង្គុយយំសស្រាក់ស៊ីនបាតបានឲ្យពរគាត់ឲ្យមានអាយុយឺនយូរតែបុរសជាស្វាមីខ្សឹកខ្សួលកាន់តែខ្លាំងហើយតបមកស៊ីនបាតវិញថាទេវតាលោកអើយខ្ញុំធ្វើម៉េចទទួលបានផលបុណ្យដែលលោកជួយបួងសួងនោះបើខ្ញុំរស់នៅបានតែ1ម៉ោងទៀតប៉ុណ្ណោះហ្នឹងស៊ីនបាតក៏លួងលោមទៀតឲ្យគាត់មានសេចក្តីសង្ឃឹមរស់នៅជាមួយគ្នាតទៅទៀតប៉ុន្តែបុរសស្វាមីបានប្រាប់ថាអ្វីអ្វីវាបានចប់អស់ហើយលោកជាជនបរទេសប្រហែលជាមិនទាន់ជ្រាបសពពីប្រពៃណីនៅនគរយើងទេតាមទំនៀមទម្លាប់នគរនេះគេនឹងកប់ខ្ញុំទាំងរស់ជាមួយសពប្រពន្ធខ្ញុំក្នុងពេលបន្តិចទៀតនេះតាំងពីបរមបុរាណមកម្ល៉េះបើប្រពន្ធស្លាប់ត្រូវកប់ជាមួយប្តីទាំងរស់ហើយបើប្តីស្លាប់ត្រូវកប់ប្រពន្ធជាមួយនឹងប្តីទាំងរស់ប្រពៃណីនេះត្រូវគេអនុវត្តដាច់ខាតតាំងពីលើចុះមកក្រោមគឺជាច្បាប់គ្មាននរណាគេចវេះបាននោះទេគ្រាន់តែឮទំនៀមទម្លាប់នេះភ្លាមស៊ីនបាតភ័យតក់ស្លុតនឹងប្រពៃណីនេះយ៉ាងខ្លាំងក្នុងពេលនេះសាច់សាលោហិតនិងមិត្តភ័ក្ររបស់គ្រួសារសពបានមកដល់ជាបន្តបន្ទាប់នាំគ្នាចាត់ចែងពិធីបុណ្យសព
គេជ្រើសរើសសម្លៀកបំពាក់ល្អល្អដោយថ្ងៃរៀបអាពាហ៍ពិពាហ៍អញ្ចឹងគេថែមទាំងបំពាក់គ្រឿងអលង្ការដែលសពធ្លាប់ប្រើដាក់ចូលក្នុងក្តារមឈូសហើយសែងចេញទៅផ្ទះបុរសជាប្តីដើរជាប់ពីក្រោយមឈូសគេដង្ហែតម្រង់ទៅកាន់ភ្នំខ្ពស់មួយការបើទៅដល់កំពូលភ្នំហើយគេក៏បើកគម្របសពមួយផ្ទាំងធំចេញមកសន្ធប់មាត់ដំណងជ្រៅសន្លឹមមើលចុះក្រោមឃើញងងឹតស្លុបហើយសម្រូបក្តារមឈូសសពនារីនោះចុះទៅក្រោមបន្ទាប់មកទៀតបុរសជាប្តីអោបថើបលាបងប្អូនមិត្តភក្តិនិងអ្នកស្រុកភូមិរួចឈរស្ងៀមឲ្យគេដាក់ខ្លួនចូលទៅក្នុងក្តារមឈូសមួយទៀតជាមួយនឹងក្អមទឹកមួយនិងនំប៉័ង7ដុំដាក់នៅម្ខាងតមកហើយគេក៏សម្រូបមឈូសគាត់ទៅក្នុងអណ្ដូងដោយការដែលគេបញ្ចុះសពប្រពន្ធគាត់ដែររួចទើបគេប្រមៀលដុំថ្មធំសន្ធប់មាត់អណ្ដូងវិញជាកិច្ចបញ្ចប់ពិធីបញ្ចុះសពជម្រាបលោកម្ចាស់ទាំងអស់គ្នានៅទីនេះស៊ីនបាតមិនបាច់ពណ៌នាឲ្យអស់លោកស្ដាប់ទេថាតើស៊ីនបាតមានអារម្មណ៍អនោយធម៌យ៉ាងណានៅពេលដែលឃើញទិដ្ឋភាពបែបនេះចំណែកអ្នករស់នៅក្នុងនគរនេះគេធ្លាប់ឃើញហូរហែតាំងពីដើមមកហើយអ្នកហែគេគ្មានរន្ធត់ញាប់ញ័រអ្វីទេគេត្រឡប់មកផ្ទះវិញធម្មតាណាស់តែស៊ីនបាតទេមិនអស់ចិត្តក៏ឡើងទៅកោប្រជាត្រង់ត្រង់ងឿងឆ្ងល់ចំពោះប្រពៃណីប្រទេសនេះដែលកប់មនុស្សទាំងរស់គេដើរច្រើនទ្វីបគ្រប់ប្រទេសហើយប្រពៃណីអ្វីតឹងតែងអញ្ចឹងព្រះអង្គក៏មានបន្ទូលមកស៊ីនបាតថាណែស៊ីនបាតអ្នកនឹងគិតតែដូចម្ដេចកើតប្រពៃណីបានខ្លាយជាច្បាប់រួមរបស់ជាតិសាសនាយើងទាំងមូលទៅហើយតាំងពីស្ដេចផែនដីរហូតដល់ប្រជានុរាស្ត្រគឺត្រូវតែអនុវត្តឧបមាថាព្រះអគ្គមហេសីយើងសោយទីវង្គតមុនយើងក៏យើងត្រូវតែឲ្យគេកប់ទាំងរស់ជាមួយសពអគ្គមហេសីយើងដែរក្រាបទូលព្រះអង្គចុះបើប្រទេសក្រៅដែលមករស់លើទឹកដីនេះតើច្បាប់តម្រូវឲ្យអនុវត្តតាមប្រពៃណីនេះដែរឬទេព្រះរាជាមានបន្ទូលទាំងញញឹមព្រោះទ្រង់ជ្រាបនៅសំណួរដែលស៊ីនបាតសួរនេះហើយទ្រង់ក៏បានតបវិញថាត្រូវហើយស៊ីនបាតបើគេមានគ្រួសារនៅលើកោះនេះមានប្រពន្ធកូននៅនគរនេះត្រូវតែប្រកាន់តាមច្បាប់នេះទាំងអស់ហ្នឹងកាលបើបានស្ដាប់ហើយស៊ីនបាតអស់សង្ឃឹមត្រឡប់មកផ្ទះវិញទាំងស្រពាប់ស្រពូនគេមានតែផ្ញើវាសនាលើព្រះអង្គម្ចាស់តែប៉ុណ្ណោះដល់អញ្ចឹងទៅពេលខ្លះប្រពន្ធគេមិនស្រួលខ្លួនគេភ័យញាប់ញ័រឆ្លេឆ្លាពេញផ្ទះដោះស្រាយថ្នាំសង្កូវឲ្យនាងផឹកកុំឲ្យនាងស្លាប់គេចាប់ផ្ដើមរអើក្រែងប្រពន្ធគេស្លាប់ដោយប្រការណាមួយមុខជាត្រូវកប់គេទាំងរស់ជាមិនខានឡើយប៉ុន្តែសភាពខ្លាយរអើបែបនេះបានមួយរយៈគេស្រាប់តែជួបនឹងគ្រោះអាសន្នមែនទែនគឺប្រពន្ធរបស់គេមានជំងឺធ្ងន់ធ្ងរហើយនាងចាប់ផ្ដើមឈឺ2-3ថ្ងៃក៏អស់សង្ខារទាំងស្រស់ញញឹមគេពិតជាឈឺចាប់ពេកក្រៃដោយត្រូវគេយកទៅកប់ទាំងរស់និងត្រូវពួកស៊ីសាច់មនុស្សលេបចូលពោះតើមានអ្វីខុសគ្នាទៅប៉ុន្តែទោះបីជាចង់ឬមិនចង់ក៏ត្រូវតែទទួលយកដោយស៊ីងបាតគឺជាមនុស្សមានកេរ្តិ៍ឈ្មោះបំផុតក្នុងរាជធានីអ្នកណាក៏ផ្ដល់កិត្តិយសឲ្យស៊ីងបាតដែរដោយគេបានមកចូលរួមកិច្ចការកប់ស៊ីងបាតទាំងរស់ដែរគេបានលើកប្រពន្ធស៊ីងបាតជាមួយនឹងសម្លៀកបំពាក់ប្រណិតរបស់នាងព្រមទាំងគ្រឿងអលង្ការមានតម្លៃទាំងអស់រួចហែតម្រង់ទៅកំពូលភ្នំដដែលស៊ីនបាតដើរតាមពីក្រោយក្តារមឈូសប្រពន្ធគេហូរទឹកភ្នែករហាមនឹកអាសូរខ្លួនមិនគួរណាឲ្យគេយកទៅកប់ទាំងរស់ដូច្នោះសោះគេបានសាកល្បងមិនទន់ចិត្តដំបូងបង្អស់គឺព្រះរាជា
បន្ទាប់មកគឺមន្ត្រីសាក់ធំធំដែលមានសិទ្ធិសម្រេចអង្វរក៏ឲ្យលើកលែងព្រោះជាជនបរទេសមិនសមមកទទួលច្បាប់តឹងរឹងបែបនេះទេស៊ីនបាតប្រាប់គេថាគេមានប្រពន្ធកូននៅឯប្រទេសខ្លួនទោះបីជាយ៉ាងណានៅតែឥតប្រយោជន៍គ្មាននរណាម្នាក់រំជួលចិត្តឡើយមិនតែប៉ុណ្ណោះគេថែមទាំងប្រញាប់ប្រញាល់សម្រោគក្តារមឈូសប្រពន្ធរបស់ស៊ីនបាតចុះក្នុងអណ្ដូងហើយលើកស៊ីនបាតដាក់ចូលក្នុងមឈូសមួយទៀតដើម្បីសម្រោគចុះតាមក្រោយដែលជាកិច្ចបញ្ចប់គឺការប្រមៀដុំថ្មធំសន្ធប់មាត់អណ្ដូងវិញដោយមិនរវល់ដល់ការឈឺចាប់និងសម្លេងទួញសោករបស់ស៊ីនបាតនោះឡើយពេលគេកំពុងតែសម្រោគស៊ីនបាតចុះទៅក្រោមដែលមិនទាន់បានសន្ធប់គម្របថ្មនោះស៊ីនបាតអាចមើលឃើញខ្លះតាមរយៈពន្លឺព្រាលៗពីលើខ្នងភ្នំគេក៏ស្ថិតនៅកណ្ដាលរូងថ្មធំមួយមានជម្រៅប្រហែលជា50ហត្ថក្នុងរូងថ្មនោះឆ្អេះឆ្អាបខ្មោចខ្មួយនៃក្លិនសាកសពរលេះរលួយរាប់សិបពាន់នាក់ហើយបានធ្វើឲ្យគេពិបាកទ្រាំយ៉ាងក្រៃលែងគេក៏បានឮសូរដង្ហើមស្រាស្រាដែលគេយកមកកប់នៅទីនេះកំពុងតែដកដង្ហើមចុងក្រោយចុះដល់បាតដីភ្លាមគេក៏ប្រញាប់ប្រញាល់ចេញពីក្តារមឈូសខ្ទប់ច្រមុះប្រាស់ខ្លួនលើដីស្រែកយំយំមួយសន្ទុះក៏ត្អូញត្អែពីវាសនាកំសត់ដល់ច្រើនអត់កណនីលាន់រំពងពេញរូងភ្នំគេក៏បានក្រោបឈរដៃម្ខាងខ្ទប់ច្រមុះដៃម្ខាងរាវរកក្តារមឈូសរកប៉ាន់ទឹកនិងនំប៉័ង7ដុំដែលគេដាក់ឲ្យយ៉ាងឈឺចាប់ទោះបីជាយ៉ាងណាគំនិតចង់រស់រាននៅតែមានក្នុងខ្លួនគេនៅឡើយហើយវាបានជំរុញឲ្យគេរិះរោគមកស្ជួបាយដើម្បីចេញពីទីនេះគេក៏បានរស់ទាំងត្រដរបានប្រមាណថ្ងៃដោយសារតែទឹកនិងនំប៉័ងទាំងនោះនៅពេលដែលអស់ចំណីគឺពិតជាស្លាប់កំពុងតែរងចាំសេចក្តីស្លាប់ស្រាប់តែឮសូរសំឡេងគេគោះថ្មភ្នំពីលើរួចពន្លឺព្រាលៗបានចាំងចុះមកតមកក៏ឃើញមានមឈូសសម្រោតចុះមកអ្នកស្លាប់គឺជាមនុស្សប្រុសអ្នករស់គឺជាមនុស្សស្រីពេលនោះគេមានគំនិតប្រថុយមួយគិតថាគង់តែស្លាប់ទៅដែរសូវស្លាប់ភ្លាមភ្លាមប្រសើរជាងស្លាប់បន្តិចម្ដងបន្តិចម្ដងយ៉ាងវេទនាពេលគេសន្ធប់ថ្មវិញស៊ីនបាតក៏រាវបានឆ្អឹងមនុស្សមួយកំណាត់វាយអស់ទំហឹងចំក្បាលមនុស្សស្រីគួរឲ្យអាសូរនោះធ្វើឲ្យគាត់ស្លាប់យ៉ាងទាន់ហន់ដោយសារតែសកម្មភាពអមនុស្សធម៌នេះគេក៏បានយកទឹកនិងនំប៉័ងរបស់គាត់បន្តជីវិតបានប៉ុន្មានថ្ងៃទៀតបន្ទាប់មកសពទី2ក៏សម្រោតចុះមកល្មមដល់ពេលដែលគេអស់ទឹកនិងនំប៉័ងល្មមគេក៏អនុវត្តសកម្មភាពដ៏អមនុស្សធម៌នេះទៀតដើម្បីប្រមូលយកទឹកនិងនំប៉័ងដើម្បីបន្តជីវិតទៀតនិយាយរួមក្នុងទីក្រុងហាក់មានមនុស្សស្លាប់ច្រើនជាងសពដងម្ល៉ោះហើយគេចេះតែមានស្បៀងជាប់នឹងខ្លួនដោយសារតែការបញ្ចប់ជីវិតអ្នកដទៃដែលគង់តែស្លាប់ក្នុងពេលដ៏ខ្លីខាងមុខនោះថ្ងៃមួយស្រាប់តែឮសូរដង្ហើមភិតៗនឹងស្នោជើងអ្វីស្រាលស្រាលស៊ីនបាតប្រញាប់ដើរឆ្ពោះទៅកាន់សូរចម្លែកនោះក៏ទៅដល់សូរនោះលាន់ឮខ្លាំងជាងមុនហើយឃើញព្រាលៗដូចជាមានស្រមោលមួយកំពុងតែរត់គេមិនអស់ចិត្តក៏សរសៀរតាមទៀតស្រមោលនោះរត់បានបន្តិចក៏អែបខ្លួនសំងំសិនដល់ពេលស៊ីនបាតទៅដល់ទើបវាស្ទុះរត់ទៀតស៊ីនបាតតាមវាទៅកាន់តែឆ្ងាយទៅឆ្ងាយទៅពីបាតរូងពេលដេញស្រមោលចម្លែកស្រាប់តែឃើញមានចំណុចពន្លឺមួយដូចជាផ្កាយស៊ីនបាតឆ្ងល់ក៏ត្បល់តាមរូងសំដៅទៅកន្លែងភ្លឺនោះដោយហេតុតែរូងក្រវិចក្រវៀនបត់បែនពន្លឺម្ដងច្បាស់ម្ដងងងឹតជួនកាលឃើញគេក៏គិតត្បល់តាមរូងបត់បែនក្នុងភ្នំធ្វើឲ្យគេរំភើបឥតឧបមាតាមពិតទៅវាគឺជាច្រកចេញធ្លាយទៅក្រៅម្ខាងទៀត
គេក៏ចាប់ដើមលូនសន្សឹមសន្សឹមចេញទៅក្រៅមិនយូរប៉ុន្មានគេក៏ចេញទៅដល់វាលស្រឡះមួយនៅមាត់សមុទ្រអស់លោកទាំងអស់គ្នាគិតមើលទៅតើស៊ីនបាតត្រេកអរយ៉ាងណាគេសឹងតែមិនជឿខ្លួនឯងថាតើវាជាក្តីសុបិនក្រោយពីឈរពិចារណាមកគេយល់ថាស្រមោចចម្លែកដកដង្ហើមភិតភិតដែលគេដេញប្រផិតប្រផោយនោះប្រហែលជាសត្វសមុទ្រអ្វីម្យ៉ាងធ្លាប់ចូលទៅស៊ីសាកសពមនុស្សក្នុងបាតរូងនោះហើយគេឈរសម្លឹងមើលជួរភ្នំឃើញថាវានៅចន្លោះរវាងសមុទ្រនិងរាជធានីដោយភ្នំនេះមានលក្ខណៈស្មុគស្មាញពេកទើបមិនអាចមានផ្លូវតាក់ទងទៅរាជធានីបានគេលុតជង្គង់ថ្លែងអំណរគុណដល់ព្រះជាម្ចាស់ដែលបានជួយជីវិតគេបន្ទាប់មកគេក៏ត្រឡប់ចូលទៅក្នុងរូងបាតភ្នំម្ដងទៀតរាវតាមក្តារមឈូសទាំងអស់ប្រមូលមាសពេជ្រកែវកងគ្រឿងអលង្ការគ្រប់ប្រភេទក្រណាត់ប្រេល្អល្អគ្រប់ធនគេខំជញ្ជូនរបស់ទាំងអស់នោះចេញមកក្រៅខ្ចប់ជាកញ្ចប់កញ្ចប់ចងរឹតដោយខ្សែវល់រៀបទុកមួយកន្លែងតាមជើងភ្នំរងចាំឱកាសល្អហើយគឺទទួលទាននំប៉័ងដែលយកចេញពីបាតរូងភ្នំមកទទួលទានឆ្ងាញ់បំផុតតាំងពីគេត្រូវកប់ទាំងរស់មកពី3ថ្ងៃក្រោយមកគេបានក្រឡេកឃើញសំពើមួយគ្រឿងទើបតែចេញពីរាជធានីកំពុងតែបត់តាមឆ្នេរសមុទ្រក្បែរកន្លែងគេនៅគេបានដោះឈ្នួតក្បាលក្រវីឡើងលើស្រែកអស់មួយទំហឹងដើម្បីហៅឲ្យគេជួយអ្នកនៅលើសំពើឬសំឡេងគេក៏ទម្លាក់កូនទូកអុំចុះមកសួរថាម្ដេចបានជាគេមកនៅទីនេះស៊ីនបាតក៏បានប្រាប់ទៅពួកគេថាអោលោកម្ចាស់អើយខ្ញុំគឺត្រូវលេខសំពើកាលពីប្រមាណថ្ងៃមុនជាមួយនឹងទំនិញដែលលោកបានឃើញនៅចំពោះមុខនេះហើយពិតជាសំណាងណាស់សម្រាប់ស៊ីនបាតដែលគេមិនបានចាប់អារម្មណ៍និងពិនិត្យមត់ចត់អំពីភូមិសាស្ត្រកន្លែងដែលគេកំពុងឈរគេក៏យល់ព្រមឲ្យគេចុះទូកហើយអុំចេញក្រៅពេលឡើងទៅដល់លើសំពើម្ចាស់សំពើសម្ដែងក្តីត្រេកអរដែលបានជួយសង្គ្រោះជីវិតម្នាក់គាត់រវល់ការងារបញ្ជាសំពើគ្មានពេលដេញដោលឬពិនិត្យអ្វីទាំងអស់មកលើស៊ីនបាតក៏យល់ថាស៊ីនបាតជាអ្នកជំនួញរងគ្រោះលេខសំពើពិតមែនស៊ីនបាតក៏ជូនពេជ្រ2 3គ្រាប់ដល់គាត់ជាការសងគុណតែគាត់បដិសេធមិនព្រមទទួលយកសំពើបានធ្វើដំណើរកាត់តាមកោះសំខាន់សំខាន់ជាច្រើនកោះជួរកោះសេណេឌីបគឺជាកោះស្រីលង្កាតែអារ៉ាប់ហៅថាសេណេឌីបក្រោយពេលលក់ដូរមួយរយៈនៅកោះកេឡាគេក៏បន្តដំណើររហូតដល់ចុងក្រោយគឺទីក្រុងបាដាតវិញជាមួយនឹងធនធានជាច្រើនឥតគណនាមកដល់ផ្ទះគេបានចំណាយធនធានមួយភាគធំជួសជុលវិហារជួសជុលប្រាសាទនិងដាក់ទានដល់អ្នកក្រីក្រដើម្បីជាកិច្ចតបស្នងសងគុណព្រះជាម្ចាស់ដែលបានជួយសង្គ្រោះជីវិតគេឲ្យផុតពីសេចក្តីស្លាប់ហើយបានត្រឡប់មកផ្ទះវិញរួចហើយគេក៏បន្តជីវិតដ៏រុងរឿងលើគំនរមាសប្រាក់ដូចដើមហ៊ីនបាតនិងភៀវដតេទៀតគ្រប់លាស៊ីនបាតត្រឹមនេះដោយត្រឡប់ទៅផ្ទះវិញយ៉ាងរីករាយហើយព្រឹកថ្ងៃបន្ទាប់ក្រោយពីជួបជុំគ្នាហូបដោយសពដងស៊ីនបាតក៏ដំណើរពីដំណើរជួញដូរលើកទី5របស់ខ្លួនបន្តទៀត